បងប្អូនទាំងគ្នារវាងការលក់បញ្ចុះតម្លៃហើយនិងការលក់ថែមតើមួយណាជាជម្រើសល្អជាងថ្ងៃហ្នឹងខ្ញុំលក់ជួបជាមួយភ្ញៀវពិសេសគាត់អតិថិជនថ្មីដែរតែពិតគាត់ទៅមិននៅក្នុងចិត្តបរិយខ្ញុំទេហើយគាត់ធ្លាប់ឲ្យកូនចៅគាត់មកទិញជារឿយៗដែរតែខ្ញុំទៅជួបគាត់ផ្ទាល់ហើយគាត់ជានេះគាត់មកសុំខ្ញុំព្យាយាមឲ្យចុះតម្លៃគាត់ទិញអស់72000ហើយគាត់ថាអីវ៉ាន់ណាខ្លះដែលអាចបញ្ចុះតម្លៃបានឡើងណាអញ្ចឹងណាតែខ្ញុំអត់មានគោលការណ៍ក្នុងការបញ្ចុះតម្លៃទេកន្លងមកតែខ្ញុំមានគោលការណ៍ក្នុងការថែមជូនអាហ្នឹងដែលខ្ញុំសិក្សាអំពីអាជីវកម្មរបស់ខ្ញុំក៏ដូចជាសិក្សាទៅលើរឿងមួយចំនួនដែលគេជាអ្នកគ្រប់គ្រងខ្ញុំឧទាហរណ៍ថាខ្ញុំធ្វើការមួយកសិករទៅលើបន្លែផ្លែឈើសុវត្ថិភាពសរីរាង្គខ្មែរអញ្ចឹងណាអញ្ចឹងបើយើងយកការថែមជូនអញ្ចឹងយើងអាចយកអីវ៉ាន់របស់គាត់ហ្នឹងបានច្រើនជាងណាទោះពេលខ្លះអីវ៉ាន់របស់គាត់ហ្នឹងតម្លៃដែលថ្លៃក៏ដោយអញ្ចឹងខ្ញុំឧទាហរណ៍ថាចេះអមថាបើសិនជាតបែកគឹមជូ1គីឡូ10000 OK យើងទិញគាត់ទិញ3គីឡូយើងថែមជូន2គីឡូអីចឹងទៅឬក៏យើងមិនយកការចុះតម្លៃទេតែថាគិតថាបញ្ចុះតម្លៃវាលក់បានតិចអានេះខ្ញុំគិតចឹងណាចឹងតែត្រូវខុសទេបច្ចុប្បន្នគឺខ្ញុំប្រើទៅលើគោលការណ៍អើយគេហៅថាថែមជូនច្រើនជាងការបញ្ចុះតម្លៃគឺសឹងតែមិនថ្លៃចុះតម្លៃតែម្ដងចឹងមិនដឹងថាបែបណាបើបងមានយោបល់អីបន្ថែមអាចធ្វើការ comment បានបាទអរគុណច្រើនបាទ។